ចូលទៅទីសេវ៉ាទីសេវ៉ានេះសោះទូទីសេវ៉ាមិនចាឈមចូលកាអស់ហើយទីមិនស៊ីឈ្នះអត់មកយកខុនស៊ីឈ្នះអត់មកយកខុនស៊ីឈ្នះមកយកទៅទូស៊ីដែរមកយកខុនស៊ីឈ្នះទីទូទីទូក៏មកទីទីទូមិនក្រាក់ទូក្រោលនេះទីមិនមកគេគេគេអត់គេមិនយកកោបាត់អើយកុំបាត់ក្បាលទៅបាត់ក្បាលទៅកុំស៊ីឡាខ្ញុំមកឲ្យចាំអូមើលកូនកើបានបាត់មើលកូនចៅទូគេដាក់មកក្រោមបាត់ហើយមានឃើញស៊ីកៅទៀតຕົកមកធម្មតាស៊ីឈាមទេអត់ឈាមដៃទេមើលឥឡូវស៊ីឈាមទេវិញទៅមានស្មារតីវិញកុំអត់ឈាមទេអូប៉ាទុកពីរហងពីរណាតើងាប់ឈោបាត់ហើយចឹងខ្ញុំមិននៅផងតែកូនចៅខ្ញុំមិនដឹងហ៎ចុយជិលលើកបាយទៅយកបាយចង់ងាប់ព្រះសាំចាំអើយនឹងឆាំហើយតែចាំតែព្រឹកចាញ់ហើយស្មើនឹងមកដល់ខ្ញុំតាមផងបាននៅសេះនៅអីនេះមកមកណាមិញគាត់យកនេះស៊ីហីយកនេះខ្ញុំអត់ណែគាត់យកទូលយកកោបាត់ក្បាលសេះបាត់ក្បាលនេះស្អីបាត់ទៅនៅអត់សល់ទេបាត់មិញទីយកខុនទីយកខុនទីមកឆ្លាតអីមិញនេះខុនទីគ្នាមកឆ្លាតមកនឹងរកសាគូនោះឯងហ្នឹងហើយទៅបោះយីស៊ីហ្នឹងអត់ឡានយកអាមកដល់ហើយទៅយកដល់មកដល់ស៊ីទៅយកមកមកទៅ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 ចូលទៅអត់ដល់មកគេឡាយចង់ទៀតមកស្គលវិញស៊ីស្អីទូលទុក2 8នៅមកយកគាត់ទីស្មារតីអ្នកទៀតទៅទៅមកយើងឃើញរបស់ទេទេយើងឆ្លាក់ស្វីលេងអូនស្បាយមកមកមកកាប់កាប់ខ្ញុំឆ្លាក់ហើយលេងកាប់តែនេះឯងបងអើយបងអើយបង
អូយខ្ញុំមិនតទួយអីបីទេណាទួយចូលទៅលេងចាញ់ថានៅក្នុងអង្គតែកិច្ចកិច្ចមិនដឹងថាកិច្ចគឺមានតែក្បាច់ទីលេងមិនឲ្យមើលទៀតព្រោះមិនដល់ទៅណានេះទេបើមិនគិតគឺមានតែវាយលេងឲ្យមិនគិតសោះទេហើយស៊ីមកឆ្លាញ់ហ្នឹងមិញដោយសារនេះនេះដោយសារវាយឥឡូវទៅមានការដោះដូរសោះអីដាក់អីដាក់អីប្រហែលចង់បានបកអត់ទេបានអីពីរអស់មកពីរហ្នឹងចង់ក្រោយយកមានបានមានតែយកទីក្រោយទៅទេចឹងណាសុចាទៅទេហើយអត់ទៅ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 ជាត្រឹមត្រូវគេអកមិចអងរហូតខ្ញុំមកទីកន្លែងជំនួយកន្លែងអកចិត្តអីជួយសិនយើងយើងយើងដាក់ឆានហើយយើងបរិច្ចាគខ្លះចាំអត់សេះហ៎បោកមិចបោកបោកបោកមិចញ៉ាប់អីលេអត់ចេះចេះចេះសែងចឹងមកទៅស៊ីស៊ីនេះណាបងតោះទៅទីនេះរាំត្រៃពួកឯងដាក់កអីចឹងបើឲ្យមើលឃើញលេងឲ្យមើលឃើញយ៉ាប់មែនតែគេរស់មិនទៅណាមិនទៅមិនទៅណាយើងចែកគ្នាស៊ីយាយនេះចែកគ្នាស៊ីយើងទៅចែកគ្នាស៊ីណាជើងដល់មកស៊ីថៃទៅមកគេឲ្យស៊ីអូស៊ីបានទៅមកគេដាក់បាក់អូពួកគេហ្នឹងមិនដាក់ទេប៉ុន្តែមកអស់ហ្នឹងណា
ល្មិចទេដាក់ចូលបាយទៅដល់ចឹងមែនចូលស្មានដែរលេងកាញ់ខ្ញុំផេតណាสบายจอยสิเตะบ้านชอบจะโกยสิโอ้โหมาเตี้ยมาเตี้ยฮะจังหวะของสมาธิเนาะมันมันพยายามเอาสมาบอกจอยไปมาเตี้ยสิฮะคือเพื่อนได้จับปานมาโง่เลยสมาเราเพื่อนเราบอกใจสั้นฮะผมก็เตะอะไรยังยังคอยมาบอกอ่ะโอ้โหเพื่อนน่าจะเอาไหมดิจอยมาเถอะมาจอยเนี่ยเมียนบอกที่หลังเพื่อนสุดท้ายอ่ะโบไทยบูยังไงโบไทยบอกโตไปยังมีการสีบานตัวเองมือเขาไว้การเขาเขามาเจอไงจังงานในเนาะ